សួស្តីប្រិយមិត្តបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Tech ហើយនឹងកំសាន្តអូខេវើដល់ឡប់សារជាថ្មីទៀតមកកាន់ Channel Tech ហើយនឹងកំសាន្តចឹងថ្ងៃនេះគឺខ្ញុំមានចំណេះដឹងបន្តិចបន្តួចចង់បង្ហាញប្រិយមិត្តបងប្អូនទាំងអស់គ្នាតើតើនឹងគន្លឹះក្នុងការ post story នៅក្នុង YouTube ហើយតើតើនឹងបញ្ហាផ្សេងៗដែលបងប្អូនជាច្រើនដែលគាត់តែងតែចោទសួរថាហេតុអីដែល channel របស់គាត់គឺมันអាច post story នៅក្នុង YouTube បានហើយ channel របស់គេផុសបានតើសម្រាប់story នៅលើ YouTube ហ្នឹងវាមានលក្ខខណ្ឌអីខ្លះអូខេតោះចាប់ផ្ដើមមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងមកខ្ញុំបង្ហាញតទៅនឹងកលឹះនេះសូមបងប្អូនអរគ្នាសូមកុំភ្លេចជួយចុច like ហើយនិង subscribe នៅ Channel Tech ហើយនិងកំសាន្តផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel ខ្ញុំបាទការប៉ັດទៅសម្រាប់តទៅនឹង story នៅលើ YouTube ហ្នឹងគឺវាមិនតាមានថ្មីនឹងដែរទេវាមិនតាន់យូរទេវាកើតក្រោយ Facebook ទេហើយតទៅនឹងបញ្ហាដែលបងប្អូនអរគ្នាដែលគាត់ចង់ post story នៅលើ YouTube ហ្នឹងតែជាបែរជា podcastអញ្ចឹងគឺដោយសារតែវាមានលក្ខខណ្ឌមួយចំនួនអញ្ចឹងដើម្បីដឹងលក្ខខណ្ឌបន្ថែមគឺយើងត្រូវទៅចូលទៅកាន់ YouTube support ហើយបងប្អូនដឹងព័ត៌មានបន្ថែមហើយខ្ញុំនិយាយធូរៗទៅតាក់ទងនឹងបងប្អូនដែលអត់អាច post story បានគឺដោយសារថា channel របស់បងប្អូនគឺមាន subscriber តិចពេកអញ្ចឹងសម្រាប់ channel ដែលអាច post story នៅលើ YouTube បានគឺបងប្អូនត្រូវ check មើល subscribe របស់បងប្អូនអញ្ចឹងសម្រាប់channel ដែលអាចផុសបានគឺចាប់ពី 10k ឡើងទៅណាគឺ10000 subscriber គឺបងប្អូនអាចធ្វើការផុសបានហើយបងប្អូនអាចចូលមកកាន់អ៊ីនធឺណិតមកអញ្ចឹងនៅកន្លែងនេះគឺវាប្រាប់អីអញ្ចឹង story សតអញ្ចឹងសម្រាប់អានេះវាមាន note កន្លែងបងប្អូនកន្លែងនេះគឺវាមាន note ឃើញណា note story feature currently in beta មិនថាវាជាលក្ខណៈ version សាកល្បងទេហើយវាអាចenable eligible ថាវាអាចប្រើបានរយៈ subscriber ចាប់ពី 10000 ឡើងទៅគឺបានធ្វើការផុសបានហើយសម្រាប់ការផុសហ្នឹងគឺវាអាចចាប់ពី4សប្តាហ៍ឡើងហើយបើសិនជាបងប្អូនអត់មាន 10000 subscriber ទេគឺអត់អាចផុសបានទេសម្រាប់ការ post story ហ្នឹងហើយសម្រាប់ story របស់បងប្អូនហ្នឹងគឺវានឹង expire នៅកន្លែងនេះគឺវានឹង expire រយៈពេល7ថ្ងៃអញ្ចឹងរបៀបនៃការ post story គឺអត់មានបាក់ទេគឺបងប្អូនអរគ្នាត្រូវចូលមកកាន់ YouTube របស់យើងធម្មតាមកអូខេហើយបន្តមកបងប្អូនអរគ្នាត្រូវ switch channel មកយើងរកកន្លែង channel របស់យើងដែលបាន 10k យើងចូលកន្លែងហ្នឹងអូខេហើយបន្តមកទៀតគឺប្រិមត្តបងប្អូនអរគ្នាត្រូវចូលមកកន្លែងកាមេរ៉ានេះអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរថាសម្រាប់ការ post story គឺវាអាចផុសបាននៅលើតែទូរស័ព្ទតែមួយគត់បងប្អូនមកមើលកន្លែងនេះវិញខ្ញុំសូមតិចឡើយណាគឺនៅក្នុងហ្នឹងគឺវាមានបញ្ជាក់ដែរណាគឺវាថាប្រើបានតែជាមួយនឹងកាមេរ៉ាទេអញ្ចឹងបើសិនជាបងប្អូនចង់ផុសមានរូបមានស្រាប់អីក៏អត់បានមើលកន្លែងនេះអញ្ចឹងវាថា story are short mobile only video that allow to connect your audience អញ្ចឹងមកថាបើបានតា mobile របស់យើងនេះថាតាទូរស័ព្ទរបស់យើងនេះទើបអាចធ្វើការ post story បានអញ្ចឹងដើម្បីវាផុសគឺបងប្អូនចូលកន្លែងកាមេរ៉ាហ្នឹងមកកន្លែងរូបនេះកន្លែងនេះអូខេយើងចុចទៅលើវាហ្នឹងមកហើយបន្តមកទៀតគឺបងប្អូននឹងឃើញ option ហើយវាមានវីដេអូវាមាន live វាមាន story វាមានការសរសេរផុសអញ្ចឹងណាអញ្ចឹងវីដេអូរបស់យើងគឺនិយាយតែតង story អញ្ចឹងយក story មកហើយបន្តមកទៀតបងប្អូនចុច let's go អញ្ចឹងទៅហើយ open sharing អូខេដោយសារតែខ្ញុំបិទ permission របស់វាខ្ញុំសូមធ្វើការបើកអូខេបើកវិញហើយគឺបងប្អូនអាចធ្វើការថតអីចឹងទៅអូខេឥឡូវខ្ញុំសុំសាកបងប្អូនមើលមួយអូខេយកថាខ្ញុំសុំថតកុំព្យូទ័រខ្ញុំមួយចុះអូខេអញ្ចឹងបន្ទាប់ពីផុសហើយបងប្អូនអាចធ្វើការសរសេរអក្សរអញ្ចឹងទៅបងប្អូនខ្ញុំសុំដាក់ testing ហើយបងប្អូនអាចធ្វើការដាក់ color ដាក់អីចឹងទៅណាបន្តមកបងប្អូនធ្វើការចុចដានកន្លែងនេះបងប្អូនចុចដានឬក៏បងប្អូនអាចធ្វើការចុច post នៅកន្លែងហ្នឹងទៅអូខេចុច post ទៅគឺបានហើយបងប្អូនអាចធ្វើការ view កន្លែង story បងប្អូននៅកន្លែងនេះបន្ថែមអូខេវាមានមុខងារកន្លែង story វាកំពុង upload ទេ
Ok, anh chắc videoរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត